สู้สดายเคนเชงสู้สดายบุญนัดดุกมิสแอมเรย์จันวิสนาว่ามาไงดิไงเนี่ยเลียพลื้งอะเลียกระจายเนี่ยทุกการว่างุ้ยดีเจ้าอะเลียกระจายยนสมบูรณ์มาสมเด็จสัวนาทวายมุกจะโคสังเรามิสแอมสัวสไลกาสุสไลอาซรีสุสไลสุสไลบองดาวจุดเรียกชีวิตบำนันสุสไลสไลมาวโอ้ก็หายดอละใดขยมดังเศร้าใดก่อนหน้าเลียเพลิงเลียคลัง K A U N เรียบสัวคูกิมไนเรียบสัวจีจอยเรียบสัวปุ๊บเปล่าปุ๊บเปล่าจะเรียบสัวชีวิตบ่มนานมันอาดกเรียบสัวบ้องมาเล็บเก่งเฮงเรียบสัวสมัตราเลยเป็นเรื่องบุพเพบุรุษไหมสู มีหน้าคอย้อมย้อมคอเป็นอดลึกสระนอสระขมายเล่งหูดสำเร็จสู้สันดายังสำเร็จสู้สลอนชัดสำเร็จสู้สวรรค์ฮาซิมโมโตะสำเร็จสู้สำเร็จสู้บอลเจพิเซตวันไรมิสูสันนนมิสูนิซาจมิสูไอ้ดำตัดโป่งนะเว้ยไอ้ดำตัดโป่งจำเรียกมาบัสดับบ้างบ่นนะได้จำเรียกมาบัสดับซึ่งจำยัยขึ้นเนี่ยยัยตะวันตียังไงนี
สีสายมือหดเชี่ยมกุ้มเรียมสังอายกองตรอลโดยสายรวมในจมไปสอลตรมแต่ช่วงกองขมายรวมรองตกค้างขมายสรบบาดใดขมายตรเฮียนโจลสั่งใหม่ได้โจตึงแน่จะได้หอจุงนวงเดียจาตาขมายของไว้ค่ายมาเนียนเมียนมาให้จะตาอ้างตายสมหลับอาโสกองตรอลเกปีโดนตาโจแสนฤษยาบานกัดเอาอยู่นไอเทียมสายถึงสบายหันรงจำสายหายมีตะภูมินิบอดเอ้ยกองขมายเอ้ยน้อมเนียปรอยับช่วยสองกลัวเจียนเอาให้บ้านรวยฉับเอ็ดขมายมันสลับพ้นปีโลกหนึ่งได้ของเพียบคิวโฮนจำเรียบซัวโอนสวรรค์จำเรียบซัวภูกระสอบแปนจำเรียบซัวสไลปอมเมียสจำเรียบซัวสไลลอบจำเรียบซัวจำเรียบซัวบองมาลานันซีทัชสระกาจำเรียบซัวอมูสุคิมสกตาทินวิกตอเรียสไอออนจำเรียบซัวบาสุสได้บอมโอนออกเนี้ยบาขยมไงเนี้ยออนเป็นปีเวนตีมีนตายกับละเมาโอ้ยไงนี้ไงโกนโจเรียนเวนซาวมันฮอลิเดย์บาขยมดักถ้าบอกสายไปปัญหาเซมซิงจังนี่เจออัมปีกามอกตุสนักกัดบอกนี่ยูรอมันตรีมาเลเซียจังไงมาเลเซียบ่าสินสำหรับบ่าจะมีส่วนจะสินมาจะมีส่วนซิวชอนจะมีส่วนก
ខ្ញុំបានស្ដាប់ការ live របស់គេហើយខ្ញុំមិនយល់ពីតាននាយករដ្ឋមន្ត្រីហ្នឹងគាត់និយាយទេប៉ុន្តែមានគេបកប្រែហ្នឹងដូចស្ដាប់បានត្រង់កន្លែងថាប្រទេសតូចតាចនិងប្រទេសមហាអំណាចដែលនិយាយពាក់ព័ន្ធជាមួយនឹងសិទ្ធិមនុស្សហើយការដាក់សម្ពាធទៅលើប្រទេសមួយទៅតូចតាចហ្នឹងវាប៉ះពាល់ដល់ប្រទេសដទៃដែលគេអត់បានមានរឿងពាក់ព័ន្ធអីនឹងហើយមានការវិនិយោគនៅក្នុងស្រុកចឹងណាហើយមិនដឹងជាការបកប្រែរបស់គេនោះវាត្រឹមត្រូវយ៉ាងណាខ្ញុំមិនដឹងទេប៉ុន្តែខ្ញុំឮអញ្ចឹងខ្ញុំឮអញ្ចឹងដែលគេបកប្រែរបស់សម្ដីរបស់នាយករដ្ឋមន្ត្រីម៉ាឡេស៊ីចឹងណាបាទអីមហាម៉ាត់មហាធាមហាម៉ាត់គេនោះណាបាទខ្ញុំចង់បញ្ជាក់អញ្ចេះរឿងការវិនិយោគទុននៅក្នុងស្រុកធម្មតាវាជាការពិតហើយយើងជាអ្នកធ្វើវិនិយោគទុនជាមួយនឹងមេដឹកនាំហើយមេដឹកនាំនោះបានប្រព្រឹត្តនៅទង្វើរំលោភសិទ្ធិមនុស្សហើយការប្រព្រឹត្តទង្វើរំលោភសិទ្ធិមនុស្សនោះវាពាក់ព័ន្ធទៅនឹងបាទសួស្ដីលោកឡុងលោកឡុងធានាលោកឡុងខ្ញុំចង់សួរលោកឡុង2 3សំណួរវាពាក់ព័ន្ធទៅនឹងច្បាប់អន្តរជាតិដែលជាច្បាប់ដែលមានកិច្ចព្រមព្រៀងរវាងខ្មែរតាំងពីឆ្នាំ1993បញ្ចប់សង្គ្រាមមានការគោរពសិទ្ធិមនុស្សអីលក្ខណៈអញ្ចឹងទៅទើបមានការដល់ការអនុគ្រោះពន្ធអាចនាំតំណែងយកទៅលក់ឲ្យបរទេសបានហើយក៏អាចមានការវិនិយោគពីបរទេសនៅក្នុងស្រុកបានការដែលមានការវិនិយោគនៅក្នុងស្រុកនោះបាទលោកឡុងអាចណាអាចដាក់លោកឡុងចូលហ្ឡូអេបាក់ឡានដែរបាក់ឡានមកទិញស្អីស្អីបាទដូចកម្មហ្មងឲ្យបាក់ដល់ដល់ទៅបាក់ឡានទៅទិញដូចដូចឡងលោកឡុងដូចឡងហ៎អឺសូមស្រ័យលឺខ្ញុំហ៎បាទឡងរៀងឡងឡងរៀងឡងអូខេអូខេអូខេបើឡងបើឡងចាំបន្តិចខ្ញុំដោះអានេះចេញអាយ៉ាមានអាចយថាមិនចេះអូបើហើយជាប្រដាប់ដាក់ខ្ញុំមកវាបាក់ណងបាទបាទលឿនលឿនបាទលឿនបាទបាទអត់អីទេស្ដាប់បានទេបាទអេវាវាទៅជាអញ្ចឹងទៅទៅវារូបខ្ញុំទៅទៅជាអញ្ចឹងហើយអើនេះដោយសារតែខ្ញុំដាក់ជើងជើងខ្ញុំវាបាក់ហើយជើងនេះនេះវាបាក់ធ្វើបាក់មកបាក់ជើងបាក់ជើងអាប្រដាប់ដាក់នេះដើមអីទៅនិយាយបានទេស្ដាប់បានទេបងប្អូនស្ដាប់បានទេបាទស្ដាប់បានទេបងប្អូនស្ដាប់បានអត់ហ្នឹងហើយបានអត់អីទេអូខេណាលោកឡុងបានស្ដាប់ការ live ដែលពាក់ព័ន្ធជាមួយនឹងការធ្វើទស្សនកិច្ចរបស់នាយករដ្ឋមន្ត្រីមហាធាម៉ាឡេស៊ីអញ្ចឹងណាបាទបាទបាទឃើញហើយតាមធម្មតាយើងមិនអាចស្ដាប់ភាសារបស់ម៉ាឡេស៊ីបានទេមិនចឹងបាទបាទបាទហើយខ្ញុំឃើញមានគេបកប្រែហ្នឹងខ្ញុំស្ដាប់បានគាត់ថាលោកនាយករដ្ឋមន្ត្រីម៉ាឡេស៊ីហ្នឹងគាត់លើកពីបញ្ហាពាក់ព័ន្ធព្រួយបារម្ភអំពីការដាក់សម្ពាធទៅលើប្រទេសកម្ពុជាអញ្ចឹងណាដែលជាប្រទេសតូចតាចអញ្ចឹងបាទបាទវាអាចប៉ះពាល់ដល់ការវិនិយោគរបស់ប្រទេសផ្សេងៗដែលចូលមកវិនិយោគក្នុងស្រុកហ្នឹងដែលมันមានការពាក់ព័ន្ធអីផងហើយអាចទទួលរងគ្រោះដែរអញ្ចឹងណាបាទបាទបាទអាហ្នឹងវាជាការពិតហើយបើមានការដាក់សម្ពាធវាពិតជាមានការប៉ះទង្គិចទេមិនចឹងបាទតាមទៅណាហើយបើអស់យុគបើគាត់អាចលើកអញ្ចឹងបានវាលុះតែគាត់ជួយជំរុញជួយទឿនហ៊ុនសែនទៅឲ្យកែប្រែទៅគុំប្រឆាំងអន្តរជាតិទៅមិនចឹងបាទបាទបាទណា
ើយដល់ពេលយើងសង្ងំសង្ងំហើយក្រែងមានកំណត់កាន់ជើងអីហ៊ុនសែនដូចគ្នាអីក្រែងចង់រស់ស៊ីអីបាសនេះហ្នឹងអីធម្មតាអាហ្នឹងតែយើងគប់ខាត់គ្នាវាត្រូវតែទទួលការខាត់បងអញ្ចឹងហីនៅពេលដែលមានសម្ពាធអញ្ចឹងឡងបាទបាទ I don't know like you ធ្វើមិនដែរអាកន្លែងហ្នឹងខ្ញុំមិនទាន់បានស្ដាប់នៅការលើកឡើងរបស់លោកមហាធិរទាំងស្រុងទេមែនតើខ្ញុំឮបងប្អូនបាទខ្ញុំឮបងប្អូនយើងគាត់ធ្វើការបកស្រាយជារួមចំពោះវីដេអូការសន្ទរកថារបស់មហាធិរមហាមេតនឹងខ្ញុំមិនទាន់បានមិនទាន់បានឃើញច្បាស់ណាលោកសច្ចៈអត់ទាន់បានស្ដាប់និយាយចំទៅក្រោយពីគេងឡើងក៏ឡាយតដើរទៅនេះទៅនោះទៅបាទប៉ុន្តែបើតាមអ្វីដែលលោកសច្ចៈបានលើកឡើងពាក្យមិញហ្នឹងណាមានចំណុចមួយចំនួនពាក់ព័ន្ធជាមួយនឹងការលើកឡើងរបស់មហាធិរថាបើកាលណាមានការដាក់ទណ្ឌកម្មដល់កម្ពុជាវាប៉ះពាល់ទៅដល់វាពាក់ព័ន្ធទៅដល់តំបន់ផ្សេងផ្សេងទៀតវាពាក់ព័ន្ធទៅដល់នៃប្រទេសដតីដតីទៀតប្រទេសដែលមករកស៊ីនៅក្នុងស្រុកខ្មែរបាទដែលនៅដែលមករកស៊ីនៅក្នុងស្រុកខ្មែរនេះគឺជាសារមួយជាភាសាការទូតមួយរបស់មហាធិរមហាមេតមិនមែនមហាធិរមហាមេតនឹងភាសានឹងមិនមែនមហាធិរមហាមេតនឹងជួយលោកហ៊ុនសែនទេគឺមហាធិរមហាមេតនឹងចង់ប្រាប់ទៅហ៊ុនសែនថាបញ្ហាកម្ពុជាវាមិនមែនប៉ះពាល់តែកម្ពុជាទេវាប៉ះពាល់ទៅដល់អាស៊ានវាប៉ះពាល់ទៅដល់អាស៊ានដែរហើយវាពាក់ព័ន្ធទៅដល់អ្នកវិនិយោគដតីទៀតដូច្នេះបើយើងពិនិត្យទៅលើរឿងហ្នឹងយើងពិនិត្យទៅលើរឿងហ្នឹងសរបញ្ជាក់ឲ្យឃើញថាមហាធិរហ្នឹងមិនមែនកំពុងតែជួយមិនមែនកំពុងតែជួយណែហ៊ុនសែនទេណាសែនទេបាទមិនមែនកំពុងតែជួយហ៊ុនសែនទេគឺកំពុងតែប្រាប់ហ៊ុនសែនថាអ្នកឯងធ្វើរបៀបអញ្ចឹងហ្នឹងមិនមែនប៉ះពាល់តែនៅក្នុងតំបន់អ្នកឯងវាប៉ះពាល់ប្រជាជនទៀតដូច្នេះអ្នកឯងត្រូវតែធ្វើយ៉ាងម៉េចកែប្រែបើយើងស្ដាប់មួយផ្លែតអាសានហ្នឹងហាក់បីដូចជាមហាធិរហ្នឹងផ្ដាំទៅអន្តរជាតិតាមពិតមែនទេមហាធិរហ្នឹងគាត់ចង់ប្រាប់ហ៊ុនសែនឲ្យកែប្រែនយោបាយទៅអញ្ចឹងណាបាទរឿងគឺវាអញ្ចឹងទេបាទមកមានអីមេតតទៀតទេអត់ទេបាទអត់មានអីទេសូមជូនប៉ុណ្ណឹងសិនបាទវាជាការពិតឲ្យបងប្អូនខ្ញុំក៏ជួយដូចរឡងអញ្ចឹងដែរបើសិនជាយើងមិនបានធ្វើការពិចារណាឲ្យវាស៊ីជម្រៅមែនតើទេយើងហាក់បីដូចជាមហាធិរនឹងក៏ដាក់ការពួយបរំទៅអន្តរជាតិតែជាប្រទេសមានអំណាចណាស់ហើយដែលអាចចង់គេហៅថាចង់គូសចង់ដាក់ចង់ដកអីស្រេចតែខ្លួនអាចតែខ្លួនមានអំណាចអញ្ចឹងណាបាទបាទហើយបើធ្វើអញ្ចឹងទៅវាអាចប៉ះពាល់ដល់បណ្ដាប្រទេសដែលមកធ្វើវិទ្យុទុនជាមួយនៅប្រទេសតូតាអញ្ចឹងវាអាចមានការប៉ះពាល់ដែលប្រទេសដទៃទាំងអស់នោះมันមានការពាក់ព័ន្ធនៅក្នុងរឿងហ្នឹងបាទក៏ប៉ុន្តែអ្វីដែលមហាធិរលើកឡើងវាគឺជាសារព្រួយបារម្ភមួយដែលចង់ប្រាប់ទៅលោកហ៊ុនសែនទៅលោកបោះស្រ័យមិញហ្នឹងវាជាការពិតណាស់ថាកាលណាដែលប្រទេសមហាអំណាចគេមានអំណាចដាក់មកលើរបបដឹកនាំនឹងប្រទេសណាមួយវាលូតលាស់តែប្រទេសហ្នឹងវាបានប្រព្រឹត្តនឹងអ្វីដែលវាខុសនឹងលក្ខណៈរបស់គេអញ្ចឹងបាទបាទហើយបើសិនជាមេដឹកនាំនោះដែលគេមកដាក់វិនិយោគទុននៅក្នុងស្រុកហើយមេដឹកនាំនោះមិនធ្វើការបោះស្រាយទេវាអាចធ្វើឲ្យមានការខាត់បង់ដល់ការវិនិយោគរបស់គេអញ្ចឹងបាទណាបាទដល់ការវិនិយោគរបស់គេដល់ពេលអញ្ចឹងនេះគឺជាសារមួយដែលចង់ប្រាប់ទៅហ៊ុនសែនក៏ប៉ុន្តែក្នុងលក្ខណៈជាការទូតគេមិនបាយដល់ហ៊ុនសែនឯងត្រូវដោះស្រាយទៅតែមកដោះស្រាយគេបបាក់ជាគេបបាក់ចុះគេមិនអាចនិយាយអញ្ចឹងទេគេមិនអាចនិយាយគេចង់ប្រាប់ថាយើងប្រទេសតូតាចយើងទទួលឲ្យគេជួយយើងពឹងផ្អែកទៅលើគេទាំងស្រុងអញ្ចឹងគុំគេហៅថាគុំចង់ក្អកដាក់គេបាទបាទគុំចង់អេងអាងដាក់គេគេចង់ថាអញ្ចឹងហើយ
បានជាគេដាក់ចាប់ខ្លួនបរោះអញ្ចឹងអាចប្រាប់បងប្អូនណាបងប្អូនអាចពិចារណាបានត្រឹមប្រទេសម៉ាឡេស៊ីបានបញ្ចេញទស្សនៈបង្ហាញពីការព្រួយបារម្ភជាសាធារណៈបែបនេះមិនមែនជារឿងលេងសើចទេមិនមែនជារឿងធម្មតាអញ្ចឹងវានៅតែហេហ៊ុនសែនទេនៅតែខ្លាំងនៅតែខ្លាំងក្នុងចិត្តណានៅតែខ្លាំងក្នុងខ្លួនឯងហ្នឹងតែនៅខាងក្រៅមើលមុខហ៊ុនសែននិយាយណាដោយអត់មានកម្លាំងកំហែងអត់មានអត់ទេហើយមិនសួរអត់មានដូចមុនងាកឆ្វេងស្ដាំបានដូចមុនទេមានអារម្មណ៍ថាភ័យមែនទេណាដូច្នេះបងប្អូនត្រូវជួយដល់ដំណាក់កាលនេះយើងមិនអាចប្រឡែកបានទេណាតាមហ៊ុនសែនលោកសច្ចៈសូមចូលរួមបន្តិចតាមពិតទៅសាររបស់មហាធារនឹងច្រើនអឺច្រើនហើយហើយអ្វីដែលជាអនុសាសន៍អឺរបស់លោកមហាធារមហាមេតដែលបានផ្ដល់ទៅដល់រដ្ឋាភិបាលហើយនឹងសំណួរជាច្រើនដែលមហាធារមហាមេតនឹងបានបោះសំណួរទៅឲ្យនិស្សិតបញ្ញវន្តនិងឲ្យប្រជាជនខ្មែរពិចារណាហើយពាក់ព័ន្ធជាមួយនឹងចំណុចដែលបងប្អូនឃើញនៅវីដេអូមួយចំនួនបើសិនណាជាគណៈបកប្រជាជននឹងគេយកទៅកាត់យកកាត់សម្លេងមហាធិមហាម៉ាត់នឹងយកទៅបង្ហោះនៅក្នុងសារ Fresh New នៅក្នុងអីមានន័យថាគេកាត់យកតែអាចចំណុចដែលមហាធិមហាមេតនឹងគាត់និយាយអំពីរឿងផលប៉ះពាល់ដូច្នេះហើយបើយើងស្ដាប់តែលើតែ Fresh New នឹងយើងអត់ដឹងអំពីខ្លឹមសាររួមនៃសេចក្តីថ្លែងការណ៍របស់មហាធិមហាមេតទេដូច្នេះហើយបានជាខ្ញុំបើសិនណាជាបងប្អូនតាមតាមស្ដាប់សូមឲ្យស្ដាប់នៅវីដេអូទាំងស្រុងហើយសេចក្តីថ្លែងការណ៍ទាំងស្រុងហើយយើងមានអ្នកជំនាញរបស់យើងហើយយើងមានអ្នកបកស្រាយរបស់យើងដូចជាព្រឹកមិញលោកម៉ៅសារ៉ាត់គាត់បានបកស្រាយនៅបញ្ហាជាច្រើនចំពោះវេទិកាទូរទស្សន៍ព្រះអាទិត្យដែលមានការសួរដេញដោលរវាងកណ្ដាលកុំចាស់បុត្របន្ទិញជាមួយនឹងលោកម៉ៅសារ៉ាត់អញ្ចឹងនៅក្នុងខ្លឹមសាររួមដែលខ្ញុំបានស្ដាប់កាលណាកូនចាស់បុត្របន្ទិញជាមួយនឹងលោកម៉ៅសារ៉ាត់លោកម៉ៅសារ៉ាត់បានរៀបរាប់អំពីការលើកឡើងរបស់មហាធិមហាមិត្តទាំងស្រុងហើយបំណងនឹងអ្វីដែលមហាធិមហាមិត្តបានថ្លែងការទៅដល់លោកហ៊ុនសែនដូច្នេះហើយបងប្អូនបើសិនណាជាបងប្អូនស្ដាប់និងមើលសាររបស់មហាធិមហាមិត្តសូមឲ្យបងប្អូនមើលនិងស្ដាប់កុំទៅមើលស្ដាប់ Fresh New ពីព្រោះពួក Fresh New ហ្នឹងវាកាត់យកតែចំណុចពិសេសណាមួយដែលពួកគេយល់ថាវាចំណេញដល់នយោបាយគេដល់នយោបាយគេហើយគេហ្នឹងបានយកទៅកាត់បង្ហោះអីចឹងទៅយើងមើលទៅថាអូមហាធិមហាមេតហ្នឹងគាំទ្រលោកហ៊ុនសែនណាស្រឡាញ់ហ៊ុនសែនណាមិនចឹងអានឹងអញ្ចឹងបាទបានថាកុំទៅជឿពួកអាបំពល់សង្គមដោយពួកនេះនឹងបច្ចុប្បន្នហ្នឹងអានឹងខ្ញុំចូលរួមប៉ុណ្្នឹងក៏ថែមទៀតបាទសូមជួយបាទវាជាការប៉ិតហើយអញ្ចឹងបាននៅតែលើកដដែលដដែលដល់ភាសាហ្នឹងបើបងប្អូនស្ដាប់ហើយមិនបានពិចារណាហើយបើស្ដាប់គេហៅថាខុសខ្សែទៀតនឹងស្ដាប់ពួកអា Fresh New ដែលកាត់ទូទៅឡងថាហ្នឹងអានឹងគាត់ថាគាត់ថាស្រួលស្រួលហ្នឹងចង់ខឹងមហាទៀតបាទណាបាទអាចចង់ទៅចង់ខឹងមហាធិមិនមហាធិទៅនិយាយអញ្ចឹងប៉ុន្តែមិនមែនទេបងប្អូនមែនទេមហាធិអត់មានបំណងវាយប្រហារទៅលើអន្តរជាតិទៅលើសហភាពអឺរ៉ុបដែលដាក់សម្ពាធមកលើរបស់ហ៊ុនសែនទេបាទប៉ុន្តែគេរៀបរាប់គេរៀបរាប់ប្រាប់អំពីអំណាចរបស់ប្រទេសដែលគេជាម្ចាស់ជំនួយបាទបាទហើយយើងជាប្រទេសតូចតាចហើយមិនដល់សុកសុកគេមកដាក់សម្ពាធមកលើយើងទេមិនដល់សុកសុកគេបដាច់ជំនួយពីយើងទេវាតរតែប្រទេសមួយហ្នឹងបានប្រព្រឹត្តហើយវាពាក់ព័ន្ធជាមួយនឹងការចូលរួមវិនិយោគរបស់គេអញ្ចឹងវាទៅចែកសារហ្នឹងវាទៅចំចំណុចកណ្ដាលថាឲ្យមេដឹកនាំកំពុងតែធ្វើអំពើប្រៃផ្សៃគោខើយំក្នុងសប្ដាហ៍នេះឲ្យឆាប់ចូលការកែប្រែដល់ពេលអញ្ចឹងមានការប៉ះពាល់ដល់ប្រទេសហើយបើមានការប៉ះពាល់ដល់ប្រទេសគេណាអានឹងគេតើគេអាចជួយបានទេឯងរួមមិនបានទេហ្នឹងហើយបាទហើយអានឹងវេទនាវេទនាដល់បងប្អូនហ្នឹងហើយបាទអានឹងបាទអានឹងខ្ញុំចូលរួមតែប៉ុណ្ណឹងហើយខ្ញុំចង់សួរលោកសច្ចៈមានអានស្ដាប់លោកសច្ចៈមាន
បានស្ដាប់ខាងគណៈបកប្រជាជនកម្ពុជាបច្ចុប្បន្ននេះខាងគណៈបកប្រជាជនកម្ពុជាក៏ដើរនៅក្នុងកលាមួយគេហៅថាកលាភិតភ័យភិតភ័យហ្នឹងមិនយើងចេះថាថាទេឥឡូវហ្នឹងយើងឃើញពួកអាក្រមមណ្ឌលខ្លាចសង្គ្រាមរបស់ខណ្ឌសវណ្ណីនិងពួកគណៈបកប្រជាជនជាច្រើននឹងកំពុងតែបង្កើតនៅវីដេអូនិងបង្កើតសារបាទសូមស្វាគមន៍បងប្អូនអស់គ្នាបងប្អូនជាប់មាត់ហើយបងប្អូនសូមស្វាគមន៍បាទបង្កើតសារបំផិតបំភ័យនិងបង្កើតវីដេអូបំផិតបំភ័យជាពិសេសគេភ្ជាប់នៅរឿងដំណើរមាតុភូមិនៃវត្តនឹងទៅជារឿងថានឹងមានបំណងបដិវត្តពណ៌បដិវត្តអីលក្ខនឹងលក្ខអីជាដើមអញ្ចឹងទៅស្រេចតែក្បាលវល់គេថាទៅប៉ុន្តែគេប្រភេទអំពើបាតផ្សារពេញប្រទេសគេអត់និយាយណាគេនិយាយថាហេតុអីបានជាជួបជុំគ្នាហេតុអីបានជាប្រជាជនងើបឡើងទៅទទួលសំរងស៊ីតែអំពើចោលមួយសៀតមួយយៀតហោកដឹកនាំប្រទេសធ្វើឲ្យប្រទេសចលាចលធ្វើឲ្យអយុត្តិធម៌សង្គមពេញក្នុងស្រុកពួកអាសនៈអស់នោះមិនបានយកទៅធ្វើវីដេអូចាក់ទេណាវាអាចបានយកអាវីដេអូដែលពួកវាឆ្លៀនពៀនដែលពួកវាបណ្ដោយឲ្យគេឆ្លៀនពៀនដែលពួកវាបានធ្វើឲ្យប្រជាជនរងទុក្ខលំបាកពួកវាអត់និយាយទេពួកវានិយាយនៅពេលដែលយើងធ្វើដំណើរទៅទៀមទាប្រជាធិបតេយ្យអារឿងពួកវារំលាយប្រជាធិបតេយ្យវាអត់និយាយអារឿងពួកវាចាប់ប្រធានកម្មសខាដាក់គុកដោយអយុត្តិធម៌មិនចោទប្រកាន់ពួកវាអត់និយាយវិញនិយាយតែពីរឿងបំផិតបំភ័យហើយនឹងដាក់ចាប់ដាក់ចងអញ្ចឹងអាការបង្កើតនៅអយុធនីការដ៏ឈួតលីលីរបស់ពួកផ្ដាច់ការខ្ញុំធ្លាប់ឃើញរបបផ្ដាច់ការដែលជាតិរលាយខ្ញុំធ្លាប់សិក្សាអំពីរបបផ្ដាច់ការដែលជាតិរលាយណាគឺមានសកម្មភាពពលហ៊ុនសែនចិត្តដោយហ៊ុនសែនអញ្ចឹងហើយអាចអាចែមអាយ៉ងរបស់ហ៊ុនសែនអាមីអាថោងហ្នឹងវិជ្ជាតបកើតរឿងចោតប្រកាន់តាមពិតវាអត់ដោះស្រាយពីបញ្ហាថាហេតុអីបានជាប្រជាជនគេស្អប់របបវាវាអត់មានគិតទេវាអត់មានគិតអីទេវាគិតថាធ្វើម៉េចបំភ័យប្រជាជនគម្រាមប្រជាជនចាប់បំភ័យប្រជាជនវាគិតតែចឹងអញ្ចឹងលោកសេចក្ដីតើលោកយល់យ៉ាងម៉េចដែរបើខ្ញុំយល់ឃើញថាចេះយល់ឃើញថារបបពួកផ្ដាច់ការជាច្រើននៅលើពិភពលោកមុននឹងវារលាយគឺវាតែងតែធ្វើសកម្មភាពអញ្ចឹងអញ្ចឹងណាអានឹងដែលខ្ញុំមើលឃើញឥឡូវហ្នឹងពួកហ៊ុនសែនកំពុងតែធ្វើអញ្ចឹងតើលោកសច្ចៈយល់យ៉ាងម៉េចដែរចំពោះចំណុចអស់ហ្នឹងបាទមានជាការពិតវាត្រឹមត្រូវហើយអាហ្នឹងវាចូលដល់លក្ខណៈសម្ដីរបស់លោកកឹមសុខពោធិ៍យើងដែរបាទបាទបាទកែតើវាតបជ្រក់វាប្រកាច់អស់ចិត្តបាទបាទវាប្រកាច់អស់ចិត្តវាតែប៉ុណ្ណឹងហើយអាហ្នឹងពួកផ្ដាច់ការវាអញ្ចឹងឯងមិនមែនពួកសេរីណាស់ដល់ពេលបើកខោអីសុកចិត្តលៀនលែងចេញទៅណៃទេហើយពួកនេះផ្ដាច់ការគឺថាវាដូចសេរីហ៊ុនសែនអញ្ចឹងបើអញអត់ហើយក៏អត់ដែរណាប៉ុន្តែបើអញអត់ហើយក៏អត់ទាំងវាលូកាតែគាត់ទាំងខ្លាំងរហូតក៏ប៉ុន្តែបើគាត់ខ្សោយហើយគាត់ខំធ្វើខ្លួនខ្លាំងអានឹងវាចាស់វាទៅចេះតែរៀបចំផែនការចេះបង្កើតបញ្ហានោះគាត់ក៏ថាបានប៉ុន្តែខ្ញុំចង់មានន័យចង់បញ្ជាក់ទៅអាបាតសាអាមេបនដែលលោកឡុងលើកឡើងពីពួកអាក្រុមមណ្ឌលខ្លាចសង្គ្រាមអង្គលោកប្រាជ្ញអង្គលោកអាចចឹងណាបាទបាទខ្ញុំថាចាប់ពីថ្ងៃនេះទៅអត់ន័យទេអត់ប្រយោជន៍ទេធ្វើអ្វីក៏ដោយធ្វើទៅប៉ុន្តែគាត់ថាអត់ន័យអត់ប្រយោជន៍អត់ន័យអត់ប្រយោជន៍យ៉ាងម៉េចបើនិយាយពីរឿងអាមេដនអាខាន់សវណ្ណណូណាណូណាក៏គេដឹងដែរថាអាហ្នឹងវាគឺជាចារកម្មយួនអញ្ចឹងគឺជាយួនបង្កប់ណាហើយអាហ្នឹងវាមិនមែនជាកូនចៅរបស់ហ៊ុនសែនទេវាគឺជាចវាយនាងរបស់ហ៊ុនសែនហេតុអីបានជាយើងអាចនិយាយថាវាជាចវាយនាងរបស់ហ៊ុនសែនព្រោះហ៊ុនសែនស្ដាប់បញ្ជាវាវាឲ្យហ៊ុនសែនទៅស្ដាំស្ដាប់វាឲ្យហ៊ុនសែនទៅឆ្វេងឆ្វេងវាឲ្យហ៊ុនសែនធ្វើយ៉ាងម៉េចទៅវិញវាចង់ហៅហ៊ុនសែនមកឲ្យចូលធុំសម្រាប់ចូលធុំសម្រាប់ណាអាហ្នឹងវាចាំដល់ពេលអញ្ចឹងប្រជាពលរដ្ឋគេមើលឃើញហើយបើសិនជាវាអត់និយាយវិញបើសិនជាវាអត់និយាយវិញវាល្អវាល្អល្អទាំងយើងល្អទាំងវាប៉ុន្តែបើវានិយាយវិញរឹកតែប្រជាជនជេរប្រមាថបន្ថែមព្រោះប្រជាពលរដ្ឋដឹងហើយគេស្អប់មែនមែនជេរតែវាទេជេរដល់ហ៊ុនសែនទៀតបាទជេរដល់ហ៊ុនសែនអានោះវាជាការប៉ັດវាជាការប៉ັດអញ្ចឹង
ប៉ានេះថាដល់ពេលលោកសច្ចៈលោកសច្ចៈដាក់ទៅជ្រក់ណាក៏លោកសច្ចៈដល់ពេលគេខឹងវាខ្លាំងគេជេរតាហ៊ុនសែនគេវាជេរវាតាអានេះបាទជេរអានឹងអានឹងចំពោះទស្សនៈខ្ញុំខ្ញុំលើកឡើងអញ្ចឹងបាទខ្ញុំយល់ឃើញអញ្ចឹងណាធម្មតាវាអញ្ចឹងឯងមុននឹងវាបង្កាច់ងាប់វាខំប្រឹងរើបងរះវាខំប្រឹងវាចំបង្កើតនេះបង្កើតនោះធ្វើនេះធ្វើនោះក៏ប៉ុន្តែទីបំផុតបង្កើតកាន់តែខ្លាំងប្រជាពលរដ្ឋកាន់តែនិយាយណារៀបចំផែនការដាក់នេះដាក់នោះគម្រាមកំហែងកាន់តែខ្លាំងប្រជាពលរដ្ឋកាន់តែនាំគ្នាប្រមូលផ្ដុំនិយាយប្រកាសណាខ្ញុំគ្រប់គ្រងលោកសំរាសីមកខេត្តនោះគ្រប់គ្រងលោកសំរាសីពីខេត្តផ្សេងគ្រប់គ្រងលោកសំរាសីហាមមិនអោយគេស៊ីទៅបញ្ចុះដាក់គេប្រមូលគ្នាស៊ីទៅបញ្ចុះរៀបអត់ធ្វើមិនធ្វើណាណាលក្ខខ្លាចដាក់ខ្លាចដាក់ប្រជាជនលែងខ្លាចអាហ្នឹងណាដែលខ្ញុំគិតថាចប់ហើយដំណាក់ការចប់ហើយណាលែងមានប្រយោជន៍លែងមានអតិពលហើយបាទហើយមិនតាមដែលលែងមានអតិពលទេកាន់តែនិយាយកាន់តែគេបញ្ចោណាហើយខ្ញុំផ្ដល់យុទ្ធសាស្ត្រដល់បងប្អូនមួយទៀតខ្ញុំចេះតែភ្លេចខ្ញុំថាបើហ៊ុនសែនណាចូលចិត្តលែងក្បួនគម្រាមនេះណាបងប្អូនឥឡូវនេះខ្ញុំប្រាប់បងប្អូនបើពេលដែលលោកប្រធានសំរងស៊ីធ្វើមេតភូមិនិវត្តណាបងប្អូនប្របែកដូចលោកឡុងធ្លាប់និយាយអញ្ចឹងនាំគ្នាទៅផ្ទះហ៊ុនសែននាំគ្នាទៅផ្ទះខៀវកញ្ញរិទ្ធនាំគ្នាទៅផ្ទះអញទៅនាំគ្នាទៅហ្នឹងគាត់ទៅទៅសិនបានហើយតែកុំភ្លេចទៅផ្ទះអាចាន់សវណ្ណផងទៅរកអាហ្នឹងមុនគេអាហ្នឹងទុកបើអាហ្នឹងទុកឲ្យសច្ចៈអ្នកនាំគ្នាទៅរកផ្ទះខាន់សវណ្ណបាទបើសិនជាបាក់ពួកហ៊ុនសែនចាប់គ្នាយើងនរណាម្នាក់យើងចាប់ឲ្យបានម្នាក់ដែរចាប់ពីរនាក់យើងចាប់ពួកនោះឲ្យបានពីរនាក់ដែរបាទចាប់បីនាក់ចាប់បាន3នាក់ចាំមើលអាណាចាប់បានច្រើនជាងបងប្អូនមាន16លាននាក់ហ៊ុនសែនមានតែប្រមាណ1000នាក់ទេហេបងប្អូនទៅដឹងហ៎តាហ៊ានហ៊ុនសែនក៏អង្គរៈហ៊ុនសែនមានតែប្រមាណ1000នាក់ទេបងប្អូនទូទាំងប្រទេសមានរាប់លាននាក់ចាំមើលអ្នកណាចាប់អាណាបានមុនចាប់បានចាប់អាណាបានច្រើនជាងហេអាហ្នឹងខ្ញុំគាត់ប្រាប់ហើយបើបងប្អូនចាប់បានអាខាន់សវណ្ណបានហើយចាប់អាខាន់សវណ្ណបានហើយចាប់អាអ្នកដែលប្រជាជាតិខៀវកញ្ញរិទ្ធអាខាន់សវណ្ណហ៊ុនសែនលែងជួយអីបានអត់ព្រោះអាហ្នឹងវាគឺជាមេរបស់ហ៊ុនសែនណាអាចៅលួចស្លឹកឆ្នោតអាចៅលួចឆន្ទៈនេះគឺខៀវកញ្ញរិទ្ធណាហើយអាអ្នកដែលបំពល់សង្គមអ្នកបំពល់ឲ្យហ៊ុនសែនលុបឡាយតបាយឡាយលុបហ្នឹងគឺអាខាន់សវណ្ណបងប្អូនចាប់អាហ្នឹងបានចាប់អាហ្នឹងបានហើយទុកឲ្យហ៊ុនសែនទៅលេងស្អីលេងតែបងប្អូនចាប់បានប៉ុណ្ណេះហើយតែប៉ុណ្ណេះអានឹងនឹងរតនារីអានេះគាត់តែលឺអញ្ចឹងចំអនុប្រជាវាបងឲ្យទៅផ្ទះហ៊ុនសែនទៅមកឲ្យមកចាប់អញអេចាប់ខាន់សវណ្ណបានទុកឲ្យខ្ញុំវើយបាទចាប់ខាន់សវណ្ណបានទុកឲ្យខ្ញុំអឺអញ្ចឹងហើយបើចាប់ខាន់សវណ្ណបានទៅជួយឲ្យលោកឡុងហើយខ្ញុំដើរតួធ្វើរាជបុត្រទី9ទៅជួយកូនខ្ញុំមានបំណងអញ្ចឹងហើយណាអាឡូវមានរឿងមួយទៀតលោកសច្ចៈមានរឿងមួយទៀតឥឡូវហ្នឹងអាអំពើបហ្នឹងណាគេហៅអំពើបអញ្ចឹងណាអំពើបអាអំពើបហ្នឹងអំពើបហ្នឹងគឺខ្ញុំដាក់ថាអហ្នឹងគឺស្មើនឹងអាចហើយពហ្នឹងស្មើនឹងពេញហើយបហ្នឹងស្មើនឹងបោតមានន័យថាអាចពេញអាចពេញបោតគឺវាដាក់អំពើបមានអាចពេញបោតដល់មកអើពួកអាគ្រប់អាចពេញដោតហ្នឹងអត់អីហ្នឹងឯងលោកសច្ចៈប៉ុណ្ណឹងឯងចឹងអូខេខ្ញុំសូមលាសិនចូលរួមប៉ុណ្ណឹងសិនចុះចាំថ្ងៃក្រោយសូមជួបគ្នាទៀតខ្ញុំនៅស្ដាប់អូខេហ្នឹងហើយតាមពិតខ្ញុំក៏ដល់ពេលហើយនៅសល់ប្រហែល10នាទីទៀតទេបើថ្ងៃនេះជម្រាបលាចូលរៀនបាទបាទជួយនៅបងប្អូនតិចចែកលេងមួយបងប្អូនតិចចុះតាមពិតខ្ញុំចង់បកស្រាយពីបញ្ហារឿងហ៊ុនកុសលដែលកមិនជាមួយនឹងលោកឡុងណាបាទដែលកមិនជាមួយលោកឡុងហើយនិយាយថាតើអ្នកដែលជេរប្រមាថទាំងអស់ហ្នឹងសុទ្ធតែជាអ្នករងគ្រោះមែនទេបាទគេដាក់សំណួរសួរទៅលោកឡុងអញ្ចឹងណាគេថាតើអ្នកដែលជេរប្រមាថទាំងអស់ហ្នឹងសុទ្ធតែអ្នករងគ្រោះមែនទេគេមានន័យថាគេសួរអញ្ចឹងមានន័យថាមានអ្នកខ្លះមិនមែនជាអ្នករងគ្រោះមិនមែនជាមនុស្សនៅក្នុងគណៈបកសង្គ្រោះជាតិផងហេតុអីបានចេញមកឈឺបានចេញមកជេរគេ
ចោតប្រកាន់គេសក់គ្រប់បែបយ៉ាងអញ្ចឹងណាបាទវាអាចសំណួរនឹងគាត់ទៅប្រាប់ថាអ្នកដែលចេញមកប្រឆាំងជាមួយនឹងពួកអស់លោកចេញមកជេរប្រមាថជាមួយនឹងពួកអស់លោកខ្ញុំចង់និយាយប្រាប់ថាពួកគាត់ទាំងអស់នោះសិតតែអ្នករងគ្រោះទាំងអស់សិតតែអ្នករងគ្រោះទាំងអស់សូមបីតែខ្ញុំលោកឡុងអ្នកណាក៏ដោយថ្មីច្បិតតែមិនមែននៅក្នុងគណៈបកសង្គ្រោះជាតិហើយក៏មិនមែនឈឺចាប់ដោយសារតែហ៊ុនសែនរំលាយគណៈបកសង្គ្រោះជាតិបានទើបពួកយើងនឹងទៅជេរប្រមាថទេតែជេរប្រមាថទេមូលហេតុអីបើយើងមិនមែនជាអ្នករងគ្រោះនៅក្នុងគណៈបកសង្គ្រោះជាតិហេតុអីបានជាយើងទៅជេរប្រមាថទៅដេះដៀលរបស់អស់លោកទៅកាន់អស់លោកហើយនឹងទៅកាន់ហ៊ុនសែនហើយខ្ញុំបានលើកឡើងថាពួកខ្ញុំទាំងអស់នេះក៏ជាអ្នករងគ្រោះដែររងគ្រោះយ៉ាងណាមិនមែនសំដៅទៅលើតែគណៈបកសង្គ្រោះជាតិទើបហៅថាអ្នករងគ្រោះទេគឺប្រជាពលរដ្ឋទាំងអស់ដែលរស់ក្រោមការដឹកនាំរបស់ហ៊ុនសែនគឺសុទ្ធតែជាអ្នករងគ្រោះទាំងអស់ជាអ្នករងគ្រោះទាំងអស់រងគ្រោះយ៉ាងម៉េចទី1ត្រូវបានហ៊ុនសែនកេងប្រវ័ញ្ចផ្នែកខាងសេដ្ឋកិច្ចសេដ្ឋកិច្ចគ្រួសារហ៊ុនសែនបានកេងប្រវ័ញ្ចទាំងកម្លាំងពលកម្មទាំងប្រាក់បៀវត្សនៅក្នុងមន្ត្រីរាជការហ៊ុនសែនកេងប្រវ័ញ្ចរងគ្រោះរស់នៅក្នុងប្រជាក្នុងនាមជាពលរដ្ឋខ្មែរហ៊ុនសែនបានយកអត្តសញ្ញាណរបស់ពួកជាតិបានយកទៅផ្ដល់ឲ្យបរទេសយកទៅលក់ឲ្យបរទេសគឺសញ្ជាតិខ្មែរយើងរងគ្រោះរស់នៅក្នុងនាមជាម្ចាស់ប្រទេសគ្មានសេរីភាពគ្រប់គ្រាន់ក្នុងការការពារប្រទេសខ្លួនឯងត្រូវបានហ៊ុនសែនផ្ដល់សិទ្ធឲ្យបរទេសយើងរងគ្រោះទ្រព្យសម្បត្តិរបស់ជាតិដែលជាកម្មសិទ្ធិរបស់ពលរដ្ឋខ្មែរត្រូវហ៊ុនសែនបំផ្លាញយកធ្វើជាសម្បត្តិរបស់ខ្លួនផ្ដល់ឲ្យបរទេសជាប្រយោជន៍គប់ខិតជាមួយនឹងខ្លួនយើងរងគ្រោះសត្វតែអ្នករងគ្រោះទាំងអស់លាក់នឹងលាក់ណាអាហ៊ុនកសលរស់នៅក្នុងគណៈបកសង្គ្រោះជាតិដែរហេតុអីបានជាល្ងើម្លេះបានជាល្ងងម្លេះណាអញ្ចឹងឯងការដែលគេខឹងសម្បាគេដេះដៀលគេប្រមាថទៅលើការដឹកនាំរបស់ហ៊ុនសែនគឺវាដោយសារតែមូលហេតុហ្នឹងហើយគេមិនដឹងជារោគវិធីអីដើម្បីទៅតតាំងដើម្បីទៅយកឈ្នះឬមកផ្លាស់ប្ដូរហ៊ុនសែនបានគឺមានតែតាមរំពឹងទៅលើគណៈបកសង្គ្រោះជាតិដែលមានលោកកឹមសុខានិងលោកសំរាំងស៊ីជាអ្នកប្រឆាំងនៅគោលនយោបាយរបស់ហ៊ុនសែនទើបប្រជាពលរដ្ឋទាំងអស់នាំគ្នាផ្ដាល់វាសនាទៅឲ្យគណៈបកសង្គ្រោះជាតិដល់តែពេលប្រជាពលរដ្ឋដល់វាសនាទៅឲ្យគណៈបកសង្គ្រោះជាតិដែលមានលោកប្រធានគឹមសុខានិងលោកប្រធានសំរាំងស៊ីជាអ្នកដឹកនាំហើយបែរទៅជាហ៊ុនសែនមករំលាយគណៈបកសង្គ្រោះជាតិចោលទៀតណាបែរជាហ៊ុនសែនមករំលាយគណៈបកសង្គ្រោះជាតិចោលទៀតហើយហ៊ុនសែនរំលាយគណៈបកសង្គ្រោះជាតិចោលហើយអ្វីដែលគួរឲ្យឈឺចាប់ជាទីបំផុតអ្វីដែលគួរឲ្យតូចចិត្តជាទីបំផុតរបស់អ្នកគាំទ្រគណៈបកសង្គ្រោះជាតិគឺមនុស្សមួយចំនួនដែលនៅក្នុងគណៈបកសង្គ្រោះជាតិល្ងីល្ងើពោកថ្ងាសអត់ដឹងខ្ចូលអីណាអត់ដឹងខ្ចូលអីមិនជួយប្រជាពលរដ្ឋទៅវាយប្រហារណាទៅរិះគន់ទៅដេះដៀលហ៊ុនសែនបែរទៅជាមករិះគន់គ្នាឯងនៅក្នុងគណៈបកសង្គ្រោះជាតិជាពិសេសមករិះគន់មេដឹកនាំរបស់ខ្លួនទៅវិញណាទៅវិញដូច្នេះកុំឆ្ងល់ថាតើគេជេរពួកអស់លោកគេប្រមាថពួកអស់លោកនឹងចាំបាច់គេរងគ្រោះដែរឬមួយក៏យ៉ាងណាចាំបាច់គេរងគ្រោះដែរឬមួយក៏យ៉ាងណាអានេះជាចម្លើយដែលខ្ញុំឆ្លើយទៅប្រាប់អស់លោកថាពួកគាត់ទាំងអស់នោះគឺសុទ្ធតែជាអ្នករងគ្រោះទោះគ្រាន់តែថាមួយមិននៅក្នុងសង្គ្រោះជាតិមួយជាប្រជាពលរដ្ឋរស់ក្រោមរបបដឹកនាំរបស់ហ៊ុនសែនណាយល់ច្បាស់កន្លែងហ្នឹងអញ្ចឹង
ពួកអស់លោកតាំងខ្លួនឯងជាអ្នកនយោបាយពួកខ្លួនឯងតាំងខ្លួនឯងជាអ្នកដឹកនាំនៅក្នុងគណៈបកសង្គ្រោះជាតិហើយជាពិសេសអនាគតអាចខ្លាយទៅជាអ្នកដឹកនាំរបស់ពួកយើងហើយបើពួកអស់លោកធ្វើគំនិតប្រភ្លីប្រភ្លើល្ងងខ្លៅបែបអញ្ចឹងហ៎តើឲ្យពួកយើងគាំទ្រអស់លោកដោយរបៀបណាឲ្យពួកយើងជឿជាក់លើអស់លោកដោយរបៀបណាឲ្យពួកយើងផ្ដល់សេចក្តីសង្ឃឹមឲ្យពួកអស់លោកដោយរបៀបណាបើពួកអស់លោកធ្វើរបៀបទង្វើថោកទាបរបៀបនេះណាទង្វើថោកទាបរបៀបនេះសូម្បីតែឃើញតែវាយប្រហារទៅលើហ៊ុនសែនមិនតាំងនឹងមានផងបែរជាមានពេលវេលាមករិះគន់តែមេដឹកនាំខ្លួនឯងណាឪពុកខ្លួនឯងម្ដាយខ្លួនឯងហើយមិនត្រឹមតែប៉ុណ្្នឹងទេប្រកបបជាឲ្យប្រជាពលរដ្ឋទាំងអស់ណាស្ងប់អារម្មណ៍នៅឲ្យស្ងៀមកុំតវ៉ាខ្មែរនឹងខ្មែរគួរតែនិយាយគ្នាខ្មែរនឹងខ្មែរគួរតែចាប់ដៃគ្នាណាចាប់ដៃគ្នាឲ្យហ៊ុនសែនឈ្នះរួមគ្នាឲ្យហ៊ុនសែនឈ្នះបើអញ្ចឹងទេនាំគ្នានៅក្រៅស្រុកអស់ទៅចាំបាច់ទៅចូលស្រុកស្អីទៀតហើយបើទៅចូលស្រុកដរាបណានៅមានហ៊ុនសែនដរាបណានៅមានគណៈបកប្រជាជនវាអត់បញ្ហាទេតែបញ្ហារឿងវាអលីជាតិតែប៉ុណ្្នឹងតាតែប៉ុណ្្នឹងឯងចឹងឈប់ភ្លើដោយសារតែយើងយល់ហើយដោយសារតែយើងយល់ថាពួកអស់លោកភ្លើដូច្នេះហើយទើបយើងអត់ឈប់ទើបយើងនៅតែបន្តនៅតែបន្តហើយពួកអស់លោកនៅតែភ្លើតទៅទៀតយើងនៅតែបន្តវាយតទៅទៀតណាទោះយើងមានតែដៃពីរក៏ដោយវាយហ៊ុនសែនផងវាយពួកអស់លោកផងក៏យើងអត់ដកថយដែរក៏យើងអត់ដកថយដែរអាហ្នឹងខ្ញុំសូមបន្ថែមទៅតែប៉ុណ្្នឹងចុះដោយសារតែពេលវេលាគួរឲ្យសោកស្ដាយបងប្អូនខ្ញុំអត់មានពេលខ្ញុំត្រូវការបកស្រាយរឿងភាសាមួយទៀតដែលភាសាថានិយាយការពិតកុំនិយាយការពៀក៏ប៉ុន្តែអាហ្នឹងចាំខ្ញុំទៅជែកជាមួយនឹងលោកឡុងស្អែកចុះបាទដោយសារអស់ពេលវេលាហើយហើយដល់ម៉ោងយកកូនទៅរៀនខ្ញុំខ្ជិលបើកឡាន live វីដេអូបាទខ្ញុំចង់បកស្រាយប្រធានបទមួយទៀតគឺនិយាយការពិតកុំនិយាយការពៀតើវាមាននៃខ្លឹមសារយ៉ាងណាបាទព្រោះលោកបណ្ឌិតកែមលីគាត់បានសិក្សាស្រាវជ្រាវថាយើងនិយាយកុំខ្លាចយើងនិយាយការពិតកុំនិយាយការពៀនិយាយការពិតត្រូវលើកផុសតាងកុំនិយាយការពៀពាក្យនេះត្រូវបានមនុស្សមួយចំនួនដូចជាពួកអាត្រឹមត្រូវទាំងអស់នោះវាតែងតែចោទពួកយើងថាពួកកាប់មុខណានិយាយការពៀដល់កាប់មុខណានិយាយដល់គ្មានផុសតាងនិយាយដល់មិនពិតអញ្ចឹងខ្ញុំចង់ធ្វើការបកស្រាយក៏ប៉ុន្តែដោយពេលវេលាមិនអំណោយផលហើយពេលវេលាក៏ដល់ទីបញ្ចប់ហើយហើយខ្ញុំក៏មិនអាចបន្តទៀតបានដែរហើយក៏សូមការអនុញ្ញាតបញ្ចប់ត្រឹមតែប៉ុណ្ណេះចុះខ្លីបន្តិចហើយថ្ងៃនេះបាទហើយប៉ុន្តែខ្ញុំសូមសន្យាស្អែកទោះរវល់យ៉ាងណាក៏ដោយក៏ឆ្លៀតឡាយបញ្ចប់នៅអ្វីដែលខ្ញុំលើកឡើងបាញ់មិញនេះដែរបាទអញ្ចឹងខ្ញុំសូមអរគុណនិងសូមគោរពដល់បងប្អូនដែលទើបតែចូលបាទហើយសូមថ្លែងអំណរគុណនិងសូមជូនពរដល់បងប្អូនទាំងអស់គ្នាឲ្យជួបតែសេចក្តីសុខនិងសេចក្តីចម្រើនយើងរួមគ្នាសាមគ្គីគ្នាដើម្បីផ្លាស់ប្ដូររបបផ្ដាច់ការដើម្បីអនាគតកូនចៅយើងនិងប្រទេសជាតិរបស់យើងសូមជូនពរឲ្យបងប្អូនទាំងអស់គ្នាប្រកបនូវអ្វីពងប្រាថ្នានូវអ្វីឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនទាំងអស់គ្នាបាទសួស្តីជម្រាបលាបាយបាយ